បាទសូមគោរពនឹងជម្រាបសួរបាទអញ្ចឹងខានផុសវីដេអូយូរព្រោះរវល់ណាមួយឃើញថាវីដេអូវាដែលដែលចឹងខ្ជិលផុសអញ្ចឹងប្រហែលថ្ងៃនេះឆ្លៀតធ្វើកម្មឲ្យគេបានបាទបានប៉ុណ្ណេះខ្សែដែរអញ្ចឹងអាមួយនេះបាទជាក្រញូងអានេះអត់តាន់មានម្ចាស់ទេបាទធ្វើទុកបាទទំហំ12លីអូសំទោសបាទនេះទំហំ14លីបាទ14លីចំណែកនេះគឺមានម្ចាស់ហើយអានេះទំហំ16លីបាទ16លីចំណែកនេះពីរនេះ12លីបាទពីរនេះក៏មានម្ចាស់ដែរត្រូវយកគេនៅថ្ងៃនេះឯងតិចទៀតខ្ញុំនឹងយកទៅឲ្យគេដល់កន្លែងតែម្ដងបាទរំលងប្រហែលជា3 4 5ភូមិដែរយើងត្រូវជិះម៉ូតូយកឲ្យគេពីរខ្សែនេះចំណែកមួយខ្សែនេះអឺក៏មានប្រចាស់ដែរគឺគេឲ្យធ្វើឲ្យតែអត់ទាន់មកយកទេគេថាទុកពេលចាំគេទំនេរគេនឹងមកយកដល់ខ្លួនឯងបាទមួយខ្សែនេះចំណែកមួយខ្សែនេះអឺគឺគេពឹងឲ្យដាក់ខ្សែឲ្យព្រោះគាត់ដាច់ខ្សែបាទគាត់ដាក់តែមួយសរសៃអញ្ចឹងគាត់ពឹងឲ្យដាក់ពីរសរសៃមកដើម្បីកុំឲ្យដាច់បាទនេះចំណែកឯខ្សែនេះក្នុងដៃខ្ញុំនេះក៏មានម្ចាស់ដែរអញ្ចឹង3នេះបាទ3ហ្នឹង4ហ្នឹងគឺម្ចាស់គេជាប់គ្នាហ្នឹងឯងបងប្អូនគេអញ្ចឹងគេកំងឲ្យយើងធ្វើបាទអឺនេះបាទប៉ុណ្ណឹងដែលបងប្អូនគាត់4ខ្សែហ្នឹងហើយអានេះគឺផនលោកបាទផនលោកមួយខ្សែនិងផនពូមួយខ្សែជាងនេះអត់តមានម្ចាស់ទេបាទអត់តមានម្ចាស់ទេអាចចង់បានអាចជាវបានបាទតម្លៃធូរថ្លៃដែរទេហើយចំណែកគ្រាប់នេះគឺ22លីទុកគ្រាន់ធ្វើអឺយើងកាន់ដៃយើងធ្វើកម្មកាន់នឹងដៃចេះកាន់ដៃរាប់អញ្ចឹងណាខ្ញុំមិនសូវដឹងដែរប៉ុន្តែឃើញទៅតំណងក៏ឈើសល់អញ្ចឹងណាចេះចេះរៀនធ្វើទុកទៅបាទអញ្ចឹងសរុបមកប្រហែល2 3ថ្ងៃនេះគឺធ្វើបានប៉ុណ្ណឹងបាទធ្វើបានប៉ុណ្ណឹងបាទខ្សែនេះបើគិតតម្លៃ50000បាទខ្សែ12លី50000អានេះ70000បាទ7 70000អានេះក៏50000ដែរ12លីចំណែកនេះអានេះគឺ80000អានេះក៏80000ដែរ16លីចំណែកនេះផនគេទីគេពឹងឲ្យដាក់ខ្សែអញ្ចឹងអត់ដឹងតម្លៃប្រហែលទេបាទអញ្ចឹងសរុបមកគឺបានប៉ុណ្ណឹងប្រហែលថ្ងៃដែលពេលឆ្លៀតនៅពេលទំនេរពីការងារអញ្ចឹងទៅក៏ឆ្លៀតធ្វើបានប៉ុណ្ណឹងបាទបើសិនជាពុកម៉ែបងប្អូនអាចត្រូវការចង់ជាវខ្សែដៃឈើពីខាងខ្ញុំបាទអាច chat ឬក៏ comment ឬក៏តាក់ទងទៅតាមលេខ Telegram ក្នុងវីដេអូដែលខ្ញុំធ្លាប់បានអឺផុសហ្នឹងទៅបាទហើយសូមបញ្ជាក់ថាកម្មនេះគឺខ្ញុំមិនបានធ្វើទុកទេតើតែមានអ្នកកំងទើបខ្ញុំធ្វើបាទព្រោះថាងាយស្រួលក្នុងការដឹងទំហំដែលគាត់ចង់បានអញ្ចឹងបើយើងធ្វើទុកជួនកាលអត់ត្រូវនឹងទំហំដែលគាត់ចង់បានអញ្ចឹងយើងពិបាកធ្វើអត់ដែលទេអញ្ចឹងនេះប៉ុណ្ណឹងអានេះត្រូវយកឲ្យគេថ្ងៃនេះបាទថ្ងៃនេះហើយ3 3នេះនឹងដៃខ្ញុំមួយហ្នឹងគឺចាំគេយកផ្ទាល់ចំណែកនេះទុកពាក់ខ្លួនឯងដែរតែបើមានអ្នកជាវគឺខ្ញុំជាវឲ្យតម្លៃ70000ទេបាទអានេះ